សួស្តីបងប្អូនទាំងអស់ក្នុងវីដេអូនេះខ្ញុំនឹងបន្តការដំឡើងម៉ាស៊ីន CNC 3018បាទថ្ងៃនេះខ្ញុំនឹងភ្ជាប់controller board ទៅនឹងម៉ាស៊ីនភ្ជាប់ចេះតែឥឡូវទៅខ្ញុំដឹងថាខ្ញុំមានកំហុសមួយទៀតដោយមិនបានដាក់បណ្ដូលដៃសម្រាប់ចាប់ខ្ចៅបាទបណ្ដូលដែកនេះបណ្ដូលដែកនេះត្រូវផ្សូកបញ្ចូលទៅក្នុងចន្លោះនេះអូខេយើងត្រូវប្រសូកប្រដាប់ចាប់ខ្ចៅក្នុងនេះខាងលើ2ខាងក្រោម2មួយទៀតដែលខ្ញុំមិនបានប្រាប់បងប្អូនអំពីបញ្ហានៃដែកទាំងពីរនេះគឺថាដែកមួយខ្លីដែកមួយវែងតាមពិតទៅដែកទាំងពីរហ្នឹងវាត្រូវមានប្រវែងស្មើគ្នាវាត្រូវមានប្រវែងស្មើគ្នាប៉ុន្តែដោយសារអ្នកកាត់ហ្នឹងកាត់មិនបានល្អអញ្ចឹងទៅមួយខ្លីមួយវែងមួយខ្លីអាចដាក់បានប៉ុន្តែមួយវែងនោះតន្តែខ្ញុំខាត់ដៃចេញបន្តិចទើបអាចដាក់ចូលបានបើយើងបង្ខំចេះតែអាចដាក់ចូលបានប៉ុន្តែវាធ្វើឲ្យប្រទាញគ្នាបាននេះគឺជា stand up បាទសម្រាប់កលមុននឹងដាក់បន្ទះcircuit board ហ្នឹងកលដើម្បីឲ្យផុតពីដែកបាទនៅក្នុងសៀវភៅនេះมันបានប្រាប់យើងថាឲ្យត្រូវដាក់controller នឹងនៅកន្លែងណាទេគ្រាន់តែមានរូបភាពបង្ហាញអញ្ចឹងឥឡូវហ្នឹងខ្ញុំអាចបទូខ្ចៅនេះបន្តិចដើម្បីខ្ញុំអាចរុញ controller នឹងទៅដាក់កន្លែងណាដែលខ្ញុំគិតថាសមខ្សែនេះមានខ្សែខ្មៅខ្សែក្រហមនេះបាទគឺជាខ្សែសម្រាប់ចាប់ទៅមុនទៅខ្សែសម្រាប់ចាប់ទៅ stepper motor គឺមាន3បាទទាំងអស់ហ្នឹងគឺខ្សែប្រវែងគ្នាទេខ្សែទាំងអស់ហ្នឹងគឺប្រវែងគ្នាទេ
ខ្សែនេះកន្លែងទី1នេះគឺសម្រាប់ចាប់ទៅ motor មួយនេះគឺជា motor ដែលសម្រាប់ឡើងលើឬក៏ចុះក្រោមគេហៅថា Z axis កន្លែងខាងនេះគឺសម្រាប់ចាប់ទៅគឺសម្រាប់ចាប់ទៅ x axis x axis គឺជា motor ដែលសម្រាប់ទាញរុញទៅឆ្វេងឬក៏មកស្ដាំអញ្ចឹងគឺជា motor មួយនេះហើយចំណែកឯ y axis គឺជា motor មួយនេះដែលសម្រាប់ទាញបន្ទះ build platform ហ្នឹងមកទៅមុខឬក៏មកក្រោយប៉ុន្តែវាមានy1 និង y2 តែយើងមាន motor តែមួយបានមើលនៅក្នុងសៀវភៅហ្នឹងគឺអត់មានដាក់ប្រាប់យើងថាឲ្យប្រើ connector ណាមួយទេដែលសម្រាប់ចាប់ទៅy axis motor ហ្នឹងឃើញប្រាប់ connector ទាំងពីរហ្នឹងមួយដាក់ថា y1 មួយដាក់ថា y2 ប៉ុន្តែ motor យើងមានតែមួយអញ្ចឹងដោយសារតែអត់ដឹងខ្ញុំចាប់ផ្ដើមប្រើ y1 មុនទៅចុះចំណែកប៊ូតុងសម្រាប់បញ្ជានេះយើងមានខ្សែនេះមួយសម្រាប់ចាប់មកចាប់មកអញ្ចឹងហើយខ្សែខាងមកខាងទៀតហ្នឹងគឺសម្រាប់ចាប់នៅកន្លែងនេះបាទឥឡូវហ្នឹងខ្សែហ្នឹងវានៅរញ៉េរញ៉ៃពេកបាទអត់ទាន់បានចាប់ឲ្យបានត្រឹមត្រូវមើលទៅប្រហែលជាខ្ញុំទុកអញ្ចឹងមួយរយៈសិនដើម្បីធ្វើតេស្តដល់តែធ្វើយើងធ្វើតេស្តដំណើរការត្រឹមត្រូវហើយចាំយើងចាប់ខ្សែនឹងជាប់គ្នាទៅតាមដែលអាចធ្វើបានដើម្បីកុំឲ្យខ្សែនឹងវានៅញ៉ៃញ៉ៃអញ្ចឹងពេកខ្សែភ្លើងនេះគឺភ្ជាប់ទៅនឹង connector មួយនេះ ខ្សែ USB ហ្នឹងគឺសម្រាប់ភ្ជាប់នៅកន្លែងនេះ
បាទឥឡូវនេះខ្ញុំបានចាប់ circuit board controller រួចហើយខ្ញុំបានតខ្សែទាំងអស់រួចហើយជាមួយនឹងកន្លែងសម្រាប់ចុចប៊ូតុងបញ្ជានេះហើយបានភ្ជាប់ដុំ power supply ដុំភ្លើងរួចហើយនៅតែធ្វើតេស្តអញ្ចឹងខ្ញុំត្រូវបញ្ចូល program បាទបញ្ចូល program ទៅ computer សិនទើបអាចធ្វើតេស្តបានដូច្នេះសូមបងប្អូនរងចាំតាមដាននៅវគ្គបន្តទៀតបាទសូមអរគុណសូមជួបគ្នានៅវគ្គបន្ត